ែតែជុំហេងហេងយោតូពេលនេះកាមេរ៉ូរៀបចំទឹកទឹករ៉ាហើយអាចថ្ងៃអាចមកមើលបានតែជុំចាប់រំសុំមកមើលតបានហើយកន្លះម៉ោងទៀតមកដល់ក្រាស់ហើយ